នំកោដាក់សណ្តែកពុកម៉ែរសជាតិដើមរសជាតិម៉ែចែកឲ្យសូមអញ្ជើញពុកម៉ែមកពិសានំកោជាមួយគុនធាគុនធាធ្វើនំកោហ៎ ធ្វើខ្នាតបង្អែមធំហ្មងធ្វើអ្នកលក់បាន Hello មកពឹងពាក់ម្ដងទៀតហើយ ប៉ាឲ្យលឺប៉ានៅនោះ ថ្លែងគេទៅជាក់ដល់ណាវៃតាចេះរៀបតាចេះរៀបចំឲ្យដែរ កិនដែរ តាចឹងឲ្យតាកិនឲ្យតាកិនកឲ្យខ្ញុំតិចមកកិនកខ្ញុំតិចមក ថ្ងៃនេះតានៅផ្ទះខ្ញុំមករកតាឲ្យកិនកឲ្យផ្ទះតានៅទួលមុខដែលខ្ញុំនិយាយថាតាខ្ញុំតាខ្ញុំអាសារកបន្លែក្រោយផ្ទះគាត់ហ្នឹងឥឡូវគាត់មកនៅទីលំនៅគាត់មកនេះវិញហើយដោយសារតាកូនគាត់លក់នំអាកោត្នោតអញ្ចឹងគឺគាត់មកនៅនេះច្រើនជាងនៅបូរីតែច្រើន បូរីថ្ងៃសិលឥឡូវយើងតាអត់បានទៅដោយសារតាអត់មានលោកហ៎ មែននិយាយទៅទៅវត្តវាមានបានតែឥឡូវខកខានហ្នឹងទៅវា ចា នេះទៅគាត់ថាហើយយើងទំនេរទៅដាក់នេះយកយកចានដាក់ដាក់មក នេះ មួយមក នេះតាថាឲ្យខ្ញុំកិនខ្លួនឯងទៅគាត់រៀបចំឲ្យមកទឹកមកកាក់កុំឲ្យទឹកតិចពេកតា ដាក់ចៅមកនេះទៅលបាក់ទៅនេះចៅ ចាដាក់ស្មើទឹកស្មើកាក់កុំឲ្យម៉ាស៊ីនអ៊ូលធ្វើនំកោតាធ្វើនំកោអត់ដែរបានធ្វើនិយាយរួមប្រហែលឆ្នាំអីទេនេះឥឡូវធ្វើឲ្យមីងហូបមីងគាត់ចង់ហូបយូរហើយតែខ្ញុំអត់ដែរបានធ្វើឲ្យ ទេទៅយើងទៅ ចាចង់ភ្លេចទេតាតែឯងមើលដល់យូរតិចភ្លេចលើ កោមែន នំកោ អាហ្នឹងមកទឹកទៅ អរគុណហើយតាខ្ញុំទៅហើយ អរគុណច្រើន អរគុណច្រើនដូចគ្នាតែសម្លឹងមើលស្វាយខ្ចីមីងថ្ងៃមុនឃើញក្តឹបឡើងព្រាតឥឡូវអស់លីងតែឃើញទុំនៅគៀននួកមួយហ៎បានតពុណាបេះហ៎វ៉ៃពុណាបេះស្វាយនឹងយកទៅជ្រលក់ប្រហុកស្វាយទុំជ្រលក់ប្រហុកឆ្ងាញ់ណាស់ណារកអីគប់បន្តិចមើល មានខ្ចីត្រូវប៉ាន់បណ្ដោយអាហ្នឹងអាហ្នឹងបោះអ៊ំឯណាកូនអ៊ំសុំហើយយេអូយធំល្អអូយឆ្ងាញ់បណ្ដោយនេះអូនៅមុំទៅនេះចាស់តាអូយកទៅធ្វើប្រហុកដឹងអាឆ្ងាញ់ហ្មងនេះអឺចុងក្រោយឯណាធំអានេះជំរាបសួរពុកម៉ែបងប្អូនគុនធាចាស់វិលមកជួបពុកម៉ែបងប្អូននៅវីដេអូមួយទៀតគឺគុនធាចង់ធ្វើនំកោនំកោនេះគឺនំកោបែបបុរាណបុរាណម៉ែឪតែងតែធ្វើឲ្យកូនកូនញ៉ាំចាជាបង្អែមប្រចាំគ្រួសារផ្ទះណាក៏ដូចផ្ទះណាដែរគឺបង្អែមនេះគឺងាយស្រួលធ្វើសម្រាប់ចាស់ចាស់ជំនាន់ដើមហើយជំនាន់ថ្មីនេះគឺមានកែច្នៃបន្តិចបន្តួចទៀតប៉ុន្តែគុនធាធ្វើជំនាន់ដើម គាត់តែបន្ថែមសណ្តែកបាយបន្តិចចាដោយសារចង់ឲ្យឈ្ងុយឈ្ងុយណាអញ្ចឹងគុណធាបន្ថែមសណ្តែកបាយសណ្តែកបាយនេះគុណធាបានត្រាំចារួចរាល់ហើយចាយកទៅស្ងោរមកឆ្អិនទៅគុណធាយកទៅកូរជាមួយចានំកូរយើងឲ្យវាមានជាតិឈ្ងុយហើយគុណធាបានមកវិផ្សារវិញហើយគឺមានចាខ្ទិះដូងហើយសម្រាប់ការធ្វើនំកូរនេះគឺមានស្ករហើយខ្ញុំថែមចាស្ករពីរប្រភេទស្ករក្រាមហើយនិងស្ករត្នោតយើងចាបើសិនជាអត់មានស្ករសឬក៏ស្ករក្រាមកាលពីមុនមកគឺប្រើតែស្ករត្នោតនឹងគឺឆ្ងាញ់ពេកកន្លងដោយសារតែខ្ញុំចង់បន្ថែមស្ករក្រាមចាឲ្យកុំឲ្យចំណាយស្ករត្នោតយើងច្រើនពេកទុកស្ករត្នោតយើងធ្វើម្ហូបខ្លះចាអន្សំចៃស្ករត្នោតសម្រាប់នំកូរក៏ដូចបញ្ឆាវដែរបើសិនជាយកម្សៅណាទុនទុនយកមកធ្វើនំកូរគឺវាអត់កើតវាទុនផ្លែកផ្លាក់វាអត់ជាប់ពេលយើងចាក់ទៅវាអត់រឹងបានដុំដុំវាទៅជាទុនជ្រាយគឺវាអត់កើតហ្មងអង្គទុនអង្គរឹងអង្គដែលដាំបាយទៅរឹងអាហ្នឹងគេហៅអង្គរឹងហើយពុកម៉ែបងប្អូនយកមកធ្វើនំកូរគឺវាកើតចាបើដាំបាយទៅទុនដូចជាអង្គរំដួលអីហ្នឹងគឺធ្វើអត់កើតទេអាហ្នឹងខ្ញុំឧទាហរណ៍ណាតែប្រភេទអង្គទុនហ្នឹងវាមានច្រើនហើយប្រភេទអង្គរឹងក៏មានច្រើនដែរខ្ញុំអាចដឹងប្រភេទឈ្មោះអង្គរឹងរឹងបានប្រមាណប្រភេទដែរបើអង្គមកព្រំអង្គខ្សាំងទៀបឬក៏អង្គស្រូវក្រហមហ្នឹងគឺវារឹងហើយមានច្រើនទៀតណាតែគុនធាស្គាល់អស់ណាខ្ញុំដាក់សណ្តែកខ្ញុំស្ងោរតែម្ដងស្ងោរមកឆ្អិនហ្នឹងគឺយើងលើកយកទៅកូរមួយនំកូរបានហើយឆ្អិនមកល្មមចាអត់ឲ្យរីកទេរីកពេកពេលយើងកូរទៅវារីកបែកអញ្ចឹងខ្ញុំលើកឲ្យប៉ុណ្ណេះមកខ្ញុំដាក់ស្លឹកតយតិចឲ្យក្អូបអត់បានបង្ហាញឆ្អិនប្រហែលជា80%ចាក់ម្សៅចូលក្នុងឆ្នាំងខ្ញុំមិញហ្នឹងខ្ញុំដាក់ខ្ទិះដូងខ្ទិះដូងចុងស្ករស្ករនេះប្រហែលជា3ខាំហើយនឹងស្លឹកតយដែរហើយស្ករក្រាមនេះគឺ3ខាំដែរអូយពុកម៉ែខ្ញុំដួសម្សៅខ្លះចាំម្សៅខ្ញុំខ្ញុំត្រូវការកូរជាមួយខ្ទិះហ៎អញ្ចឹងខ្ញុំដួសខ្លះកុំឲ្យភ្លេចពុកម៉ែអើយកូរខ្ទិះកូរខ្ទិះដាក់ពីលើកុំឲ្យភ្លេចពួកអីអត់តាភ្លេចហ្នឹងកូរខ្ទិះអត់កើតទេហើយខ្ញុំបន្ថែមខ្ទិះចាដើមបន្តិចចូលក្នុងនឹងឲ្យទៅហើយទុកខ្លះទុកខ្ញុំកូរខ្ញុំដាក់អំបិលប៉ុណ្ណេះចាឲ្យវាប្រៃឡមៗអញ្ចឹងឆ្ងាញ់ថែមទឹកទៀតណាចាបន្ថែមទឹកចំនួនប៉ុណ្ណេះទៀតទៅបើឲ្យវាស់វល់ថាប៉ុន្មានអញ្ចឹងគុណធាអត់ដឹងទេគុណធាសូមឆ្លើយថាអត់ដឹងហ្មងគុណធាធ្វើស្មានដែរតែកុំឲ្យរាវពេកខ្លាចតែវាមិនងាយដាច់វានៅទុនខ្លាំងអញ្ចឹងណាអញ្ចឹងយើងលាយធ្វើម៉េចឲ្យគិតថាល្មមនឹងកូរទៅគឺកើតជានំអញ្ចឹងណាឥឡូវខ្ញុំកូរនេះដើម្បីឲ្យរលាយស្ករសិនចាខ្ញុំកូរឲ្យរលាយស្ករល្មមហើយយកទៅដាក់លើភ្លើងទៅវាអាចរលាយល្មមដល់វគ្គនេះគឺថាអត់លើកដៃទេពុកម៉ែគឺថាកូរកូររហូតហើយខ្ញុំដាក់ភ្លើងតិចតិចអត់បខំភ្លើងទេដាក់បន្តិចតិចកុំឲ្យវាឆាប់ឆេះខ្លោចបាតវាអត់ឆ្អិនដល់ទៅលើខ្លោចបាតនេះពុកម៉ែបងប្អូនធៀងដូងគឺខ្ញុំយកមកកូរបើកូរវែកអីវារៀងខ្លីពេកវាលាកដៃអញ្ចឹងឲ្យយកវែងវែងកូរកុំឲ្យក្តៅដៃព្រោះកូរមិនមែនមកផ្លែទេណាកូរអត់ដាក់ដៃអញ្ចឹងក្តៅចាំចុងក្រោយយើងយកវែកឆាអីជួយជោគលិចជោគកើតព្រោះអីពេលចុងក្រោយហ្នឹងវាឆាប់ខ្លោចមែនតើហ្មង ចាកោយូរយូរទៅឡើងដុំដុំពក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 ខ្លះខ្លះចាប់ផ្ដើមវាឆ្អិនខ្លះខ្លះហើយកោតាំងពីស្រាលដៃរហូតដល់តែតឹងដៃខ្លាំងទៅខ្លាំងទៅនំកោនេះហៅនំកោមែនពុកម៉ែចាចាប់ផ្ដើមរងកកកខាប់ខាប់តិចតិចហើយដុំដុំមើលទៅដូចអាគេហៅអាចតកើក្នុងទឹកហ៎មើលទៅដុំដុំអញ្ចឹងចាភូចភូចមួយមួយខ្ញុំដាក់សណ្តែកចូលចាប៉ុណ្ណឹងហើយយើងកុំដាក់ភ្លើងខ្លាំងណាដាក់ភ្លើងខ្លាំងច្បាស់ជាវាខ្លោចបានយ៉ាយ៉ាយ៉ាតំណងយ៉ាអូយយយអត់កើតទេតែប៉ុណ្ណេះហើយលាកដៃហើយវាចេញខ្យល់បែកមើលចេញខ្យល់មកហ្នឹងក្តៅណាភូចភូចហ្នឹងណាកោតតែដាច់ទឹកល្អមែនទែនទៅខ្ញុំលើកយើងយកទៅដាក់ក្នុងថាសអីទៅវាអត់ចេញទឹកណាកាលណាយើងកោអត់ដាច់វាត្រជាក់ទៅវាអាចអត់រឹងអញ្ចឹងណាវគ្គនេះវាគ្រោះថ្នាក់ហើយដោយសារតែវាផ្ទុះមកភូចមកភូចហ្នឹងគឺចេញខ្យល់មកឡើងក្តៅចាវគ្គហ្នឹងគឺវគ្គឆ្អិនបដើបដើហ្នឹងចាពេលខ្ញុំនៅពីតូចហ្នឹងគឺខ្ញុំយកសព្រាលួចដុសខាងខាងនឹងលិតបដើបដើហើយតម្រាំតម៉ែកោតរួចរាល់ហ្នឹងគឺថាហូបឆ្អែតម្សាបាត់បើសិនជាយើងកោតម្លាក់ទៅវាជ្រុះបានន័យថាមិនទាន់ដាច់ទឹកទេដូរគ្នាកោនំកោហ្នឹងតើដូរគ្នាកោបានកើតវាអត់សូវហត់មីងគាត់ជួយកោនំម្ដងខ្ញុំមកធ្វើម្ហូបបដើបដើថ្ងៃនេះក៏ខ្ញុំមានម្ហូបដែរគឺខ្ញុំចង់ចំហុយប្រហុកពងទាធម្មតាចាក្លៀនបន្លែពុកម៉ែបងប្អូនអើយដោយសារតែខ្ញុំទិញបានកូនពោតទៀតហើយនេះកូនពោតខ្ចីខ្ចីយកមកដាក់ស្ងោដាក់ស្ងោបដើបដើចាំមើលតែពោតរៀងឆ្អិនដាក់បន្លែអីផ្សេងផ្សេងទៀតខ្ញុំមានប្រហុកប្រហែលជា2 4 6 8 9ខ្ទុយដាក់ខ្ទឹមចូលចាស់ម៉ត់ហើយខ្ញុំមានសាច់ជ្រូកបីជាន់ខ្ញុំច្រាមរួចហើយមានក្រសាំងដែរហើយពងទាមួយគ្រាប់ដោយសារបែកខ្ញុំជុះដាក់ទៅឥឡូវនេះខ្ញុំត្រូវការមួយគ្រាប់ទៀតគ្រាប់ទៀតបានហើយខ្ញុំចង់ឲ្យប្រហុកខ្ញុំនឹងអត់រឹងទេចង់ឲ្យវាផុកនិយាយរួមចង់ឲ្យវាទឹកទឹកណាខ្ញុំចូលចិត្តអញ្ចឹងខ្ញុំដាក់លាយទឹកក្តៅតិចទៅឲ្យមានទឹកខ្ញុំចូលចិត្តទឹកទឹកណាប្រហុកបែបនេះគឺខ្ញុំអត់ឲ្យរឹងទេចំហុយពងទាពងទាច្រើនគឺវារឹងណាដាក់ទឹកឲ្យរាវចេងស្ករតិចដែរដាក់ស្ករដើម្បីឲ្យវាមានជាតិជូរផងផ្អែមផងចាប៊ីចេងយើងឲ្យមានរសជាតិឆ្ងាញ់ខ្លាំងដែលគំទេស2 3ដាក់ត្រប់ចូលត្រប់ខ្ញុំហូបឆ្អិនចាម្រះហូបឆ្អិនខ្លះដែរហើយនេះគឺការខាត់ណាសយើងហ្នឹងក៏ស្រស់ដែរតបមកទៀតខ្ញុំដាក់ប្រហុកខ្ញុំពេលមកស្បកឡើងក្រោយមកគឺខ្ញុំចាំយកបន្លែចេញខ្លះចាឥឡូវខ្ញុំមកត្រឡប់មើលនំខ្ញុំវិញហើយចាខ្ញុំគិតថាប៉នេះបានហើយចារៀងរីងទឹកខ្លាំងមែនតែនហ្មងហើយចានំយើងទោះតែយើងលើកចឹងវានៅតែឆ្លាក់ដែរប៉ុន្តែសំខាន់នំយើងវាយាងយូរហើយហើយវារឹងរីងពីមុនត្រឹមនេះឥឡូវនេះវាស្រកចាជាងពាក់កណ្ដាលហើយអញ្ចឹងខ្ញុំត្រូវលើកតែម្ដងចាក់ហ្មងលឿន ខ្ញុំចាក់តែមើលមើលសិនពីរថាសនឹងអស់អត់នេះក្មួយកាលនេះមួយទៀតដាក់នេះថែមទៀតទៅចាវាហិតបានស្មើទេដោយសាររឹងលឿនពេកណាត្រូវខ្យល់ស្ងួតលឿនហ្មងបាន3ថាសដែរពុកម៉ែនេះខ្ញុំដាក់ដាំបាយកុំភ្លេចបាយចាបន្លែយើងស្ងោរនឹងបានឆ្អិនបន្លែហើយតែប្រហុកយើងអត់ទាន់ដឹងទេតែខ្ញុំលើកចេញសិនបើសិនជាអត់ទាន់ឆ្អិនខ្ញុំដាក់ចំហុយលើបាយទៀតណាតែបន្លែយើងដឹងតាលួយអស់ខ្លះហើយនោះចាំខ្ញុំដាក់លើបាយទៀតណាខ្ញុំមកកូរចាទឹកខ្ទិះដាក់ពីលើនេះគឺជាចាម្សៅអង្ករនេះគឺជាខ្ទិះដូងខ្ទិះដូងដើមខ្ញុំដាក់អំបិលមកចាប់ដែរដាក់អំបិលឲ្យដាក់ស្ករដូចនំកូរយើងមិញចឹងដាក់មកល្មមឯងឲ្យវាឈ្ងុយតែខ្ទិះខ្លាំងចឹងណាអូយបាយខ្ញុំរីងទឹកល្មមខ្ញុំអត់ជាប់ទេព្រោះអីខ្ញុំដាក់ទឹកមកល្មមនោះគឺដើម្បីវារីងទឹកយកហ្មងណាប្រហុកខ្ញុំគឺឆ្អិន80%តែខ្ញុំដាក់ពីលើបាយតិចទៀតទៅចាដាក់ភ្លើងអែអែចឹងខ្ទិះខ្ញុំចាប់ផ្ដើមចាឆ្អិនលើទៀតហើយកកកហើយចាខ្ញុំកូរបានឆ្អិនហើយខ្ទិះខ្ញុំចាខ្ទិះហ្នឹងបើយើងយកទៅធ្វើនំអាកោត្នោតហ្នឹងក៏ត្រូវដែរចាប៉ុណ្ណឹងគឺត្រូវល្មមចាខ្ញុំលើកហើយចាក់នៅលើនំយើងចាក់ឲ្យបានស្មើគ្នាណាហើយវាអត់ទាន់ក្តៅក្តៅនំយើងវាស្អាតណាអូយតំណងពេលទៅជាក់ទៅមើលទៅក្មេងលួចលិតហើយតិចទៀតបាត់បានញ៉ាំកូនឲ្យវាទៅជាក់រឹងល្អទៅជាក់បានវារឹងល្អអញ្ចឹងណា វាតៅមាត់ ឥឡូវកុំឲ្យក្តៅមាត់ទុកសិនកូនអត់អស់ទេនំនេះហូបងប្អូនខ្ញុំប្រហែលគឺខ្ញុំចែកទាំងអស់ម្នាក់ម្ដុំម្នាក់មួយជ្រុងអញ្ចឹងទៅទុកសិនចាំឲ្យតិចឬក៏រស៊ីលបន្តិចគឺខ្ញុំមកកាត់ចាចែកជូនក្មេងៗញ៉ាំឥឡូវនេះគឺខ្ញុំនាំកូនចៅខ្ញុំចាញ៉ាំបាយសិនបាយប្រហុកនេះប្រហុកដែលគុនធាប្រាថ្នាគឺប៉ិប៉ិអញ្ចឹងណាឥឡូវបានដូរចិត្តហើយអូអាចឹងយូរហើយអាប៉ិប៉ិខ្ទិះខ្ទិះហ្នឹងអីយ៉ាពុបបាត់នឹងមហាឆ្ងាញ់អញ្ចឹងណាស្វាយមានចុងក្រោយចឹងតិចតិចចឹងឆ្ងាញ់ណាចាខ្ញុំយកមកញ៉ាំមួយប្រហុកនឹងឆ្ងាញ់មកទេយកមើលចាស់ផ្អែមផ្អែមប្រៃនោះសូមជើញពុកម៉ែបងប្អូនមកពិសាបាយជុំគ្រួសារគុនធានិយាយថាប្រហុកសះជុំគ្នាល្អមែនណោះអត់មានម្ហូបអីឆ្ងាញ់ មានអញទៀតមានអែមទៀត រះ មកតែខ្ចីនេះនេះនេះពោត អូចៃម៉ាក់យកទៅសក់ម៉ាក់យកសក់ពូម៉ាមី ឈ្និតពោតហ្នឹងគឺខ្ញុំទិញផ្ទះនេះហ្នឹងផ្ទះស្អីទូចហ្នឹងគេយកមកលក់ហើយខ្ញុំឃើញខ្ញុំយកទិញមកទុក ល្អល្អ មកផ្ទះផ្ទះស្ងោទៅទាំងអស់បាទ អឺរះស្ងោរក៏ឆ្ងាញ់ដែរញ៉ាំបាយហើយញ៉ាំបង្អែម នេះនេះមួយចេកចូលនឹងចេកអី គេងសិនចាំញ៉ាំក៏បានដែរចាវីដេអូញ៉ាំបាយខ្ញុំសូមបង្ហាញពុកម៉ែបងប្អូនតែប៉ុណ្ណេះចាបន្តវីដេអូអឺញ៉ាំនំទៀតពុកម៉ែអើយញ៉ាំនំកោចាបន្ទាប់ពីញ៉ាំបាយរួចរាល់ហើយ ចាខ្ញុំអត់ចាំបាច់ដល់ល្ងាចទេគឺខ្ញុំមកកាត់នំតែម្ដងតិចល្មមអូយហើយមើលនេះល្អល្អមែនទែនឡើងកំពង់កំពង់ហ្មង ឥឡូវខ្ញុំចាប់ផ្ដើមកាត់នំកោខ្មែរកេរដំណែលពីដូនតាចាប់ដាក់ចានរឹងល្អតាមផ្លែតមិញហ្នឹងផ្លែតមិញហ្នឹងនំយើងរឹងឡើងល្អហ្មងខ្ញុំដាក់ខ្ទិះតិចតិចចឹងពីលើចឹងឆ្ងាញ់ណាចាមានលាយសរៃចឹងពេលញ៉ាំចំសរៃទៅឈ្ងុយខ្លាំងណាធ្វើខ្នាតបង្អែមធំហ្មងធ្វើអ្នកលក់បាន សូមអញ្ជើញញ៉ាំអានំកោជាមួយពួកខ្ញុំម្ដងទៀតចាមិនដែរមកយាយ អញអែមមក មកជ្រុងមកជ្រុងនេះ ទី បើសិនជាខ្ញុំយកទៅចែកបងប្អូនខ្ញុំគេញ៉ាំហើយគេនឹងសរសើរពេលក្រោយហើយ មួយខ្ទិះ អាខ្ទិះនឹងវាឈ្ងុយមួយយ៉ាងហើយប៉ុន្តែរសជាតិវាត្រូវហ្មង ផ្អែមល្មម អឺអឺសណ្ដែកយើងផុសផុសផុសឈ្ងុយសណ្ដែកអឺចូលចិត្តណាស់ខ្ញុំរកអាហ្នឹងយូរហើយសណ្ដែកយើងក្របវានៅមូលមូលល្អប៉ុន្តែយើងខំចំអាក្របសណ្ដែកហ្នឹងហើយវាឈ្ងុយឆ្ងាញ់ហ្មងដាក់សណ្ដែកដីក៏បានដែរ ដែកដីយើងដកមកហើយយើងស្ងោរហើយយើងបេះណាហើយយើងកូរមួយនំកូរហ្នឹងទៅប៉ះសណ្ដែកដីមួយមួយក៏ឆ្ងាញ់ដែរចាឆ្ងាញ់មែនទែនហឹម បាយក៏ឆ្អែតបាយមិញហ្នឹងមកពីរចានម្នាក់អាណោះចាកូនធាសូមបញ្ចប់វីដេអូចាសូមអរគុណពុកម៉ែបងប្អូនបានតាមដានទស្សនាវីដេអូកូនធាតាំងពីដើមរហូតដល់ចប់ចាសូមអរគុណខ្លាំងខ្លាំងមែនទែនសូមជូនពរពុកម៉ែបងប្អូនចាសុខភាពល្អសំណាងល្អមានសុភមង្គលចារីករាយនឹងជាមួយក្រុមគ្រួសារកូនធាដែលធ្វើម្ហូបខ្មែរចាបង្អែមខ្មែរចាគ្រប់វីដេអូចាថ្មីថ្មីប្លែកប្លែក សូមពុកម៉ែបងប្អូនចាជួយ Subscribe Channel គុណធាម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ឥឡូវគុណធាសូមគោរពលា bye bye.